ដោយសារទឹកចំនួនជន់លិចភូមិអស់ពលរដ្ឋជិត150គ្រួសារត្រូវបានចម្លៀសមកកាន់ទីទួលសុវត្ថិភាពស្ថិតក្នុងស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំខណៈទឹកទន្លេមេគង្គបានជន់លិចភូមិមួយចំនួនក្នុងឃុំ2នៃស្រុកត្បូងឃ្មុំអាជ្ញាធរបានចម្លៀសពលរដ្ឋនិងសត្វពាហនៈទៅកាន់ទីទួលសុវត្ថិភាពចំនួន2កន្លែងទីតាំងទី1គឺទួលសុវត្ថិភាពអានម៉ាឌីស្ថិតក្នុងភូមិទន្លេបាត់ឃុំទន្លេបាត់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំនិងទីតាំងទី2ទួលសុវត្ថិភាពទួលវិហារស្ថិតក្នុងភូមិទួលវិហារឃុំជីរោទី1ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំការចម្លៀសនេះធ្វើឡើងនៅថ្ងៃទី21 22និងថ្ងៃទី23ខែកញ្ញាឆ្នាំ2024លោកសេងសុខឿនអភិបាលនៃគណៈអភិបាលស្រុកត្បូងឃ្មុំបានឲ្យដឹងថាទឹកចំនួនបានជន់លិចឃុំចំនួន2គឺឃុំទន្លេបាត់និងឃុំជីរោទី1ក្នុងនោះទឹកបានលិចភូមិចំនួន19ភូមិទាំង2ឃុំគឺឃុំទន្លេបាត់ចំនួន10ភូមិរួមមានភូមិទួលកព្រែកតូចព្រែកជីកទួលខ្សាច់ដូនម៉ៅក្រោមដូនម៉ៅលើទន្លេបាត់ក្រោមទន្លេបាត់លើនិងភូមិយាយសរនិងឃុំជីរោទី1ចំនួន9ភូមិគឺភូមិព្រែកតូចរកាធំជីរោទី1ជីរោទី2ជីរោកណ្ដាលជីរោលើជួរកណ្ដាលកំពង់ឫស្សីនិងភូមិទួលកែវលោកអភិបាលបានបន្តឲ្យដឹងទៀតថាយើងបានចម្លៀសពលរដ្ឋចំនួន146គ្រួសារនិងសត្វពាហនៈគោចំនួន276ក្បាលកបី202ក្បាលនិងពពែចំនួន351ក្បាលក្នុងនោះដែរបើស្ថានភាពទឹកនៅបន្តឡើងទៀតស្រុកបានត្រៀមកម្លាំងជានិច្ចចាំអន្តរាគមន៍ជួយដល់ប្រជាពលរដ្ឋពីបណ្ដាភូមិដែលលិចទឹកមកកាន់ទីទួលសុវត្ថិភាពទាំងពីរខាងលើយើងបានផ្ដល់ទឹកស្អាតនិងបង្គន់អនាម័យសម្រាប់បម្រើសេចក្តីត្រូវការជូនពួកគាត់ជាពិសេសជំនាញពេទ្យសត្វខេត្តបានបាញ់ថ្នាំសម្លាប់បាក់តេរីសត្វល្អិតរួចរាល់ផងដែររដ្ឋបាលក៏បានណែនាំដល់បងប្អូនយើងសូមឲ្យមានការប្រុងប្រយ័ត្នខ្ពស់ត្រូវហូបទឹកឆ្អិនទឹកស្អាតកុមារតូចៗកុំឲ្យចុះលេងទឹកជៀសវាងយថាហេតុផ្សេងៗកើតឡើងប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ